3ទៀតទៅទីកៅគ្នាទៅទីឡាចេញមកហើយដល់យើងសៃគ្រូមកដល់ជប់មិញហ្នឹងសៃគ្រូមើលតែតោះវាយប់ទេមែនហ៎ទេគ្រូបកដសាគឺដើររកមើលតាមផ្លូវវាដើរតែច្រើនតែយានមកតិចតិចទៅដាក់យកដើមសំបកយកទៀតចូលហូចទៅទីកប៉ាគាត់ជិះสิกี่ขมุมขมุมต่อแล้วเพลาเบียนี่ขนาดได้ไหมแล้วขนาดขนาดไหนนี่ตัวกระสันนี่มีสุดแล้วนะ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 ตรงเหี้ยมอ่ะสุดแล้วนะมันเตะនេះដេញចេះនេះដើរចេះវងមកវិញវងមកវិញអូដេញបត់ឡាThank you.
ផ្លូវហ្នឹងតោះអីមុនឡានេះតោះនេះតាមនេះចុះនេះជំនិតទៅណាជួយទៅនេះដងតែកាប់បាត់មើលមើលហ្នឹងនេះដងបាក់ណាត្រូវខែយត្រូវគេកាប់ចូលបានមិនដងមែនអូត្រូវនេះកន្លែងវាត្រូវទៅគេកាប់គេកាប់ដងបាក់ចូលគេយកលំវាលក្រមមកកាប់ដងបាក់ចូលអស់នេះតោះនោះលំវាដល់ទេតតាក្លែងនេះស្ដុកមែនហ្នឹងនេះមើលទៅមើលเฮนมีเรื่องเฮนจุกชั่วโมอ
្រមិនឃើញទេមានមួយបាត់ដានវាអត់ឃើញផ្លូវវានេះទៀតអូនេះដងខ្លែងចាស់ខ្លែងចាស់អឺខ្លួនគេវាដែរលើខ្លែងចាស់អូទៅជើងជ្រៅនេះឯងជ្រៅI love you to complete